ឈើនៅក្នុងចិត្ត1 2 3អំទីឯងមុនប្រភេទម៉េច OK ផ្អែមជូរល្វីងចត់ ផ្អែមចត់តិចតិច ផ្អែមចត់ផ្អែមចត់ខ្វិត អ ទីវិញមក ពណ៌អីគេ រៀងកម្ៅ វែងមូល វែង អូយម៉ូយច្បាស់ឃើញច្បាស់ ចាំ បើគូក្បាលប្តីក៏ចេញមកទៅអូយម៉ូយបាត់ ចៃអ្នកមានតែនិយាយរឿងអុយម៉យសោះ មើលដឹង OK ឥឡូវដូរតទៅមុខទៀត អង្គនឹងគូក្បាលណៃមក អឺ OK តោះ1 2 3បងឯងផ្អែមហើយរៀងចត់ នឹងបើមិញបងដាក់អូយម៉ូយដែរ អញ្ចឹងអញលំទីដែរ ដូដូដូ អូយអញលំស៊ីអុយម៉យមែន អូតោះ អញ្ចឹងអុយម៉យហ្នឹងផ្អែមហើយចត់មែន អូយអូយ ស្អុយយកងាប់ហ្នឹង តោះ បើឯងសួរខ្ញុំត្រូវនិយាយនេះខ្ញុំត្រូវថាអឺស្អុយយកហ្មងអឺ មកតទៀតដឹងហើយ អឺចុចមានយកផ្លែឈើជាប់គ្នាទៀត what the fuck តោះអឺចាំតិច1 2 3តោះ ហើយ ញ៉ាំមុនមក ផ្លែគេមូលឬក៏តប៉ែត មូល ផ្អែមអត់ មានផ្អែមមានជូរ ស្វាយ មិនអាចដាក់ផ្លែឈើស្រួលហ៎អត់ទេអញត្រូវដាក់ផ្លែឈើស្រួលចឹងហ៎ OK តោះ ទីមកទីមក 1 2 3អញមិន មូលទូចទូច មាន អត់ក៏អីគេមូលអីតប៉ែត អូនមែន អា ភ្លេចបាត់អូរៀងទូចរៀងមូល តពាំងបាយជូរ No រៀងទូចហើយមូលដែរមែន អា ទូចហើយមូលមកខប់ អត់ពណ៌អីគេ អូនមែន អឺ ពណ៌វាតាមពណ៌តាមចាស់តាមទុំ ពណ៌អីគេតុំស៊ីកាត់ហ្នឹងពណ៌អី ពណ៌រៀងសពណ៌រៀងបៃតង សបៃតងគេចុយស្អីគេជូរ ជូរមិនជូរមិនបាក់វា អានដឹងហើយអានដឹងលើខួរក្បាលហើយ ចាំឲ្យអញចាំ ដល់ទីប្តីសោះមកទី អឺ ប្តីទៅ ផ្លែទូចទូចមានផ្លែមានផ្លែមកខប់ផ្លែអឺភ្ញៀវ អត់ខុសអូណៃទីអត់ ពណ៌អី ពណ៌លឿងគឺខ្លះមានលឿងមានក្រហមទៀត ហ្នឹងមិនភ្ញៀវហ្នឹង ហើយថ្លៃដែរនេះថ្លៃ គុយ អត់1គីឡូចូល20រៀល អត់បើមិនអត់ចេះស៊ីផ្លែឈើហ៎មិនដឹង អា អឺ អញ្ចឹងទៅ អស់ហើយ ល្មើ អត់ស្គាល់ផង វាយមួយឃើញតែវាយមួយឃើញល្មើលើក្បាលវិញ ហ្នឹងហើយបែបហ្នឹងណាចាសម្រាប់ថាថ្ងៃនេះគ្រាន់តែបើកក្បាលមកគឺចាញ់គេហ្មងចាសូមអរគុណហើយសម្រាប់វីដេអូនេះផងដែរចាគឺឧបត្ថម្ភដោយកៅអៀ KQ សម្រាប់បងប្អូនណាដែលគាត់ចង់រួយដៃជើងសម្រាប់ពណ៌លឿងនេះគឺជួយព្យាបាលអឺជួយព្យាចាគឺជួយបងប្អូនបណ្ដេញជាតិពុលបងប្អូនណាដែលគាត់មានជាតិពុលច្រើនពិបាកគេពិបាកដើរតង់ដៃតង់ជើងបងប្អូនទាំងអស់នេះអាចប្រើប្រាស់ប្រព័ន្ធនេះបិទពេលយប់ងើបពីគេងមកបងអើយបូតជាតិពុលអស់សម្រាប់អានេះគឺពណ៌ក្រហមនេះគឺបងណាដែលគាត់ចុករយមិនថាកែងដៃកែងជើងជង្គង់កពួនជើងកកចកេះចុកកន្លែងណាបិទកន្លែងហ្នឹងបងសាច់ជែលនេះអានេះល្អប្រើខ្លាំងណាស់នៅក្នុងមកប្រអប់មានច្រើនស្លឹកស្លៃតម្លៃសមរម្យសំខាន់បងប្អូនទទួលបានផលិតផលដែលមានគុណភាពផលិតផលខ្មែរ OK បងប្អូនណាដែលគាត់ត្រូវការអីអាចវាយ KQ ចេញមកហើយអរគុណយើងហើយអញចាញ់ឡើងស្ពុកមុខហ្មង។